បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទពុកម៉ែបងប្អូនយើងបាទដែលនិយមបាទតាមដាននៃការអោយតម្រុយបាទឆ្នោតវៀតណាមដែលពុកម៉ែបងប្អូនយើងបាទចំណាំហៅតែឆ្នោតយួនឆ្នោតយួនបាទអញ្ចឹងបាទជួបជាមួយនឹង admin នៅថ្ងៃថ្មីបាទ admin ក៏រិះរោកយកនៅតម្រុយលេខល្អៗប្រចាំថ្ងៃបាទយកមកចែកជូនពុកម៉ែបងប្អូនយើងទៀតហើយអញ្ចឹងការពីម្សិលមិញបាទលេខតម្រុយរបស់យើងបាទយើងចូលចំអូសពុកម៉ែបងប្អូនបាទយើងចូលចំអូសខ្ទង់កៅបាទចឹងបាទពុកម៉ែបងប្អូនបាទ admin ចង់បាទនាំពុកម៉ែបងយើងបាទទៅផ្ទៀងផ្ទាត់បាទនឹងមើលថាយើងបានចូលនឹងលេខនឹងខ្ទង់ណាខ្លះបាទកុំឲ្យ admin ចិត្តថាក៏ដូចជាខ្លាច admin និយាយកុហកអីណាពុកម៉ែបងប្អូនបាទយើងមើលទាំងអស់គ្នាបាទមើលជាក់ស្ដែងតែម្ដងបាទអញ្ចឹងតម្រុយការពីម្សិលមិញ admin បានឲ្យបាទ69បាទ42 95និង26បាទសម្រាប់ខ្ទង់អូ admin ឲ្យអូខ្ទង់6ហើយនិងអូខ្ទង់9ចឹងសម្រាប់លេខធំបាទលេខធំគឺ admin ឲ្យ5 87បាទនិង379បាទចឹងពុកម៉ែបងប្អូនបាទយើងទៅផ្ទាំងផ្ទាត់បាទលទ្ធផលនៅម៉ោង4ទាំងអស់គ្នាបាទចឹងសម្រាប់បាទលទ្ធផលនៅម៉ោង4បាទសម្រាប់ពោ A បាទសម្រាប់ពោ A បាទជាស្រ័យពុកម៉ែបងយើងបាទលោតណាណោះប៉ះបន្តិចមិនបានសោះបាទអធិស្ឋានពុកម៉ែបងយើងបាទអញ្ចឹងសម្រាប់ពោ A បាទពោ A នឹងហូថ្ងៃថ្ងៃសុក្របាទយើងនៅជុំគ្នាតែម្ដងសម្រាប់ថ្ងៃសុក្របាទអញ្ចឹងបាទសម្រាប់ពោ A បាទចេញ41បាទ admin ឲ្យ42បាទយើងស៊ីមួយលេខពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនស៊ីតែមួយលេខទេបាទបើពុកម៉ែយើងបានឡើងចុះគឺយើងចូលសម្រាប់តម្រុយរបស់ admin ផងដែរបាទ41និងលេខធំបាទ506បាទអញ្ចឹងពោហូគឺដូចគ្នាណាពុកម៉ែបងយើងបាទពោហូគឺ41ដូចគ្នាហើយនិង501ដូចគ្នាផងដែរបាទអញ្ចឹងសម្រាប់ប៉ុស B បាទប៉ុស B គឺ91បាទចេញ91 admin ឲ្យ95បាទយើងចូលចំអូសថ្ងៃនេះយើងចូលតែអូសណាពុកម៉ែយើងបាទយើងចូលអូសយើងចូល91បាទលេខធំបាទ084បាទអញ្ចឹងសម្រាប់ប៉ុស C បាទ84បាទនិង9 10កុដបាទអញ្ចឹងសម្រាប់ប៉ុស D បាទ94បាទយើងស៊ីមួយលេខទៀតហើយបាទ admin ឲ្យ95បាទយើងស៊ីតែមួយលេខមួយលេខទេបាទសម្រាប់តម្រុយរបស់ admin បាទសម្រាប់ខ្ទង់អូសគឺយើងចូលចំហើយប៉ុន្តែអាអាពីរលេខពីរលេខដែល admin ដាក់ឲ្យហ្នឹងមកស៊ីតែមួយលេខរហូតពុកម៉ែបងប្អូនយើងបាទអញ្ចឹងកុំភ្លេចលេងបាទត្រែងបាទឡើងមួយលេខចំមួយលេខឲ្យសោះពុកម៉ែបងប្អូនយើងបាទបើអត់បានអូសបាទអញ្ចឹង94បាទនឹងលេខធំ108បាទអញ្ចឹងម៉ោង4គឺយើងចូលបានប៉ុណ្ណឹងពុកម៉ែបងប្អូនបាទបាទអញ្ចឹងយើងទៅផ្ទៀងផ្ទាត់បាទលទ្ធផលនៅម៉ោង6ទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ម៉ោង6បាទសម្រាប់ពោ A បាទពីរលេខបាទចេញ73បាទ09 10គត់បាទនិង01បាទយើងអត់បានចូលទេសម្រាប់ពោ A ពីរលេខពុកម៉ែបងយើងបាទអញ្ចឹងសម្រាប់3លេខបាទគឺ117បាទ4 73បាទលេខចុងក្រោយគឺ561បាទយើងអត់បានចូលដែរបាទពីរលេខក៏ដូចជា3លេខពោ A បាទអញ្ចឹង BCD បាទសម្រាប់ពោ B បាទយើងចូលបាទចំអូសទៀតហើយបាទ93បាទយើងចូលចំតែអូសហើយពុកម៉ែយើងបាទ93និងបាទលេខធំបាទ177បាទអញ្ចឹងសម្រាប់ពោ C បាទសម្រាប់ពោ C គឺចេញ77បាទនិង931បាទសម្រាប់ពោ D បាទពោ D គឺយើងចូលចំអូសទៀតហើយបាទ97បាទ97និង317បាទអញ្ចឹងបាទពុកម៉ែបងប្អូនបាទការពីម្សិលមិញគឺយើងចូលចំតែអូសអូសខ្ទង់កៅណាពុកម៉ែបងយើងបាទសង្ឃឹមថាពុកម៉ែបងប្អូនបានយកទៅផ្សងសំណាងបាទក៏យើងបានចូលទាំងអស់គ្នាផងដែរពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែយើងដែរបាទទស្សនានៅក្នុង page ក៏ដូចគ្នាណាពុកម៉ែបងប្អូនបាទសង្ឃឹមថាបានចូលទាំងអស់គ្នាបាទយើងចូលចំតែអូសទេពុកម៉ែបងប្អូនយើងបាទចឹងខ្ទង់6អត់ម៉ូមែនពុកម៉ែបងប្អូនបាទ admin ឲ្យ2ថ្ងៃគឺអត់ម៉ូសោះបដ ாய் បាទហើយដល់ក៏ប្រហែលថ្ងៃ6អត់ម៉ូទេពុកម៉ែបងយើងបាទចឹងពុកម៉ែបងយើងបាទ admin សូមបាទលុបលទ្ធផលបាទកាលពីម្សិលមិញបន្តិចពុកម៉ែបងប្អូនបាទមុននឹងយើងចូលទៅមើលក៏ដូចជា admin នឹងដាក់បាទតម្រុយថ្ងៃថ្មីអោយចឹងពុកម៉ែបងយើងបាទទៅនឹងចូលមកទស្សនាបាទកុំភ្លេចជួយបាទចុចជាវបាទក៏ដូចជាបាទបើកនៅសញ្ញាកណ្ដឹងនឹងដាក់មេដៃបាទឲ្យ admin ម្នាក់មួយម្នាក់មួយដើម្បីជាការផ្ដល់នៃកម្លាំងចិត្តដល់ admin admin នឹងចែកជូនបាទលេខតម្រុយលេខល្អប្រចាំថ្ងៃបាទចែកជូនពុកម៉ែបងប្អូន ជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនយើងបាទមិនបានពុកម៉ែបងប្អូនយើងបាទបងសេវាឬក៏គិតសេវាអីនៅទេពុកម៉ែបងប្អូនចឹងពុកម៉ែបងយើងបាទនៅក្នុង page ក៏ដូចគ្នាពុកម៉ែបងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងតាមដានគឺដឹងហើយបាទយើងចូលបានរាល់ថ្ងៃតែម្ដងបាទតែយើងអត់សូវបានចូលចំបាទមិនសមយើងចូលចំតែថ្ងៃនេះយើងចូលចំចំដែរបាទចំអូសពុកម៉ែបងប្អូនបាទសម្រាប់2លេខគឺយើងស៊ីមួយលេខស៊ី2លេខរហូតពុកម៉ែបងប្អូនយើងបាទតែយើងចូលអូសបាទអត់អីយើងចូលអូសបាទចឹងតោះពុកម៉ែបងប្អូនយើងបាទយើងបាទ admin សូមឲ្យតម្រុយនៅថ្ងៃថ្មីតែម្ដងបាទចឹងសម្រាប់តម្រុយនៅថ្ងៃថ្មីបាទសម្រាប់2លេខ admin ឲ្យបាទឲ្យនៅខ្ទង់ខ្សែម្ដងពុកម៉ែយើងបាទឲ្យ45 39 72បាទលេខចុងក្រោយបាទ admin ឲ្យ10បាទ admin ឲ្យ10 18ទេពុកម៉ែយើងបាទលេខជាងក្រោយ admin ឲ្យរៀងស្ដើងតិចបាទអញ្ចឹង admin សូមបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនបាទសម្រាប់បាទពីរលេខបាទពុកម៉ែបងយើងបាទកុំភ្លេចលេងត្រែងបាទក៏ដូចជាបាទលេងត្រែងគឺយើងលេងឡើងមួយលេខចុះមួយលេខណាពុកម៉ែយើងបាទបើភាគច្រើនពុកម៉ែយើងបាទលេខគឺយើងលេងរោងពុកម៉ែយើងបាទត្រែងនិងរោងតាមមួយពាក្យយើងបាទពាក្យយើងនិយាយបាទចឹងពុកម៉ែបងយើងបាទយើងអាចលេងត្រែងក៏ដូចជាលេងគុណត្រឡប់បានពុកម៉ែបងយើងបាទយើង45 54បាទ39 93 72 27 18 81បាទឬក៏យើងឡើងមួយលេខចុះមួយលេខបាទ72 73បាទ27 28ពុកម៉ែបងយើងបាទ39បាទ38ពុកម៉ែបងយើងបាទ93 94បាទត្រឡប់តាមនឹងមកពុកម៉ែបងប្អូនបាទភាគច្រើន admin ឲ្យចំខ្ទង់ហើយប៉ុន្តែនៅតែស៊ីមួយលេខមួយលេខហ្នឹងពុកម៉ែបងប្អូនយើងនៅតែស៊ីមួយលេខមួយលេខបាទអញ្ចឹងសម្រាប់ខ្ទង់អូសបាទខ្ទង់អូសនៅថ្ងៃនេះ admin ឲ្យបាទអូសនៅខ្ទង់ខ្សែបាទបាទខ្ទង់ខ្សែហើយនឹងខ្ទង់ចិត្តបាទនឹងខ្ទង់ចិត្តបាទចឹងសម្រាប់លេខធំបាទលេខធំ admin ឲ្យចំនួន2ខ្ទង់ដដែលបាទ admin ឲ្យ8 825បាទគុណមកសម្រាប់លេខធំរបស់ admin បាទហើយលោចេញត្រឡប់ពុកម៉ែបងប្អូនសម្រាប់មួយលេខទៀត admin ឲ្យ100បាទ82គុណដូចគ្នាបាទសម្រាប់លេខធំរបស់ admin ចឹងពុកម៉ែបងប្អូនយើងជាទីស្រឡាញ់បងប្អូនយើងជាទីគោរពបាទតម្រុយរបស់ admin ក៏មានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃថ្មីនេះផងដែរបាទហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនបាទស្រឡាញ់និងពេញចិត្តបាទយកទៅផ្សងសំណាងបាទសូមឲ្យហេងហេងបាទត្រូវទាំងអស់គ្នាផងដែរបាទចឹងសម្រាប់តម្រុយរបស់ admin គឺ admin ឲ្យពុកម៉ែបងយើងបាទផ្សងសំណាងនៅម៉ោងបាទ4កន្លះក៏ដូចជាម៉ោង6កន្លះពុកម៉ែបងយើងបាទពេញចិត្តយកទៅផ្សងសំណាងនៅវេនផ្សេងក៏បានតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនយើងបាទចឹងពុកម៉ែបងប្អូនយើងបាទជាចុងក្រោយ admin ក៏សំណូមពរសូមចិត្តពុកម៉ែបងប្អូនយើងបាទចូលមកទស្សនាហើយបាទកុំភ្លេចជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងនិងមេដៃម្នាក់មួយម្នាក់មួយដើម្បីជាការផ្ដល់នូវកម្លាំងចិត្តដល់ admin បាទចឹងពុកម៉ែបងយើងដែលបាទតាមដានបាទនៅក្នុង page ក៏ដូចគ្នាពុកម៉ែបងប្អូនយើងបាទកុំភ្លេចបាទជួយបាទចុចfollow ក៏ដូចជាចែករំលែកបាទនិងឲ្យមេដៃបាទមេដៃឲ្យ admin ម្នាក់មួយផងបាទបើសិនជាអាចបាទ comment 168បាទយកហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនយើងបាទហេងហេងទាំងអស់គ្នាបាទមើលរាល់ថ្ងៃគឺហេងហេងរាល់ថ្ងៃបាទយើងបានចូលរាល់ថ្ងៃផងដែរបាទចឹងបាទ admin ក៏សូមបាទជាចុងក្រោយ admin ក៏សូមជូនពរពុកម៉ែបងប្អូនយើងបាទឲ្យសុខភាពល្អសំណាងល្អបាទរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទធ្វើដំណើរទៅផ្លូវណាផ្លូវចិត្តបាទផ្លូវឆ្ងាយគឺសូមឲ្យជួបតែសុខសុវត្ថិភាពផងដែរបាទចឹងឱកាសបាទចូលឆ្នាំចិនខាងមុខនេះក៏សូមឲ្យបាទរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារផងដែរបាទចឹងឲ្យមាននិយាយលើលុះខុសឆ្គងត្រង់ណាដល់ប្រការណាមួយមិនសមរម្យក៏សំខាន់តីអភ័យទោសផងពុកម៉ែបងប្អូនបាទ admin សូមលំអរកាយគោរពលាបាទជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកជាបន្តបន្តទៀតបាទតាមពេលវេលានៅម៉ោងដដែលបាទ admin សូមអរគុណបាទសូមគោរពលា។